น้องครีมมาปงเวียอุ้ยวิธีเดซ่าอุ้ยสตปงทะเลเนี่ยอุ้ยสตามัดไปแต่มาดองก็เฮงตีมวยน้องครีมมือปูเวียอุ้ยน้องครีมนี่วิธีปงเวียหรือว่าพิเศษหรือว่ากำร้อนนั่นแต่อะไรนั่นคือท่าเรือกับกายตัวตะกอไอ้นั่นเราหิงดอดโดยกาปงหิงไงจ้ายมนี่คือท่ามอวิตโอเคให้สอดต้องหมดมองต่อขึ้นดีเซนแต่ยมจุดยมหิงโปต่อหาเลยยตมอวิธีเทอร์สำหรับการเราหิงก็ยมได้ชั่วโมงนึงสลักกรอยกับด้วยชีสลักกรอยดับใบของไอวิชแอมชักนั่นดอกนี้ไปได้ตักนำปงให้ก็ยังทอการได้หิงนั่งโจต่อสระวิริยะไปดอกวินิติให้บันบอกใบวิจัยเนี่ยสำหรับการทอตักศพวันก็ยมมีชั่วโมงนึงตั้มกับห่อชั่วโมงนึงตั้มซอเนาะนี้ยมทอการลิงเวสันดับใบวิช่วยให้บันต่อมาบันยังจะตอกประเทศชั่วโมงนึงสลักกรอยกับด้วยชีสลักกรอยให้กับด้วยชีลมได้ไงต่อนี้ให้รีไอมันไตนี่วันก็ยมโยเตอร์ลิงได้ยังได้โชว์เตอร์หน่อยวิช่วยช่างพอต่อมาก็ยมโทรแกได้ชั่วโมงนึงหิงไปได้ตักนั่งบีปุกปุกจังนั้นอ๋อในต่อนี้ยมผลิตปรับแท้ขนมนั่งก็ได้ชั่วโมงนึงตั้งปอต้มได้ไปได้ยังบัดแก่นั่งก็ยมประเทศชั่วโมงนึงสลักมาได้เปล่าชั่วโมงนึงมาแต่เคี้ยวให้ยมจะไปขดชมาติดสมล้อจูเฮอมาแต่เคี้ยวหิงปงเนี่ยหิงปงถมปงปัดแจโอ้ยคณีมาเยอะมันสมล้อหิงนี่มาเมื่อตักซุปมาเมื่อตักสำล้อเนาะโอเคคือแท้สุดแต่มาดองหลังช่วยหมอเนี่ยvậy tôi cứ tha hình nó mà ném miên tại mặt đòn tê rồi đôi cá pôn vi hai nhóm vậy tôi ở tụi mình nó cá tha hình pôn á cứ tha bên tờ nhóm mà thôi nhau mà nó khi để xe tại nhóm cho chật nhóm hình là họ tập sốc xong chu hờ đứt món vậy mà hình tim mùi mà nó khi mới pu vi ui nó khi này bị pôn vi vậy tôi pôn vi chết món á chết mẹ rồi bà bị sai rồi bà cầm rõ nè thì tôi nhầm ai kem nhau mau vì là tên là kiri chưa ăn nhiều mà tay chết mỏng nó kêu chậm nhầm hình này người tới mà chắc nắm cứ tham biên video hình mặt đòn hiệu bông video trong món nó kêu cái hình bông trong cứ tham và bảo hột tinh người ta là bảo chắc nhanh á nó không đi từ mơ video từ bốn cứ tham nhóm khai khăn người ta bốn tái tăng vì chắc nhầm máu cứ tham ọt khăn tê xe nó tập đo đôi cá cứ đơn tà rôn nực mình nổi thơ cho mỗi hình bông nữa mà lực tim mua để nhóm thôi cho mỗi hình nó chia sẻ lò chùm bao cỏ ấy nó không hay là tip cứ chia thôi cho mỗi hình si tròn cho lầnนี้คือha thôi cho mỗi nó lò chu hơi mà tới khiêuน้องครีมมาปงเวียอุ้ยวิธีเดซ่าอุ้ยสตปงทะเลยุ่งน้องพี่เนี่ยมาทางเนี่ยอุ้ยนี่หิงปงเนี่ยน้องครีมยี่ตัวกันอะไรยุ่งนั่นสตปงหิงมองnó khi cứ thay nhung nó so hình tròn tiền trong bò nó khi đang thay ở hình vô thôi mình nổi ấy ngay ngọt khi cũng hay không mình đang cái đồng học vì tổ hình cứ bật thẩm bật này vậy bảy mai cho mùi nó cotton pad audio sỉ trẻ welcome cho mùi nó audio cotton pad ruling thay version thay để kêu ban update thay phình thayแต่งแบบอ้อมให้สำคัญนะงั้นเนาะนี่ cotton pad ก็สลับทมจึงหมุนได้สำหรับ audio cotton pad ก็เกี่ยวอัปเดตตั้งปีปอนี่โมปีมูแต่จีช่วงแบบนี้วันรีไอสลักสไลด์วันนี้ก็ทมจึงหมุนได้งี้สรุปประมาณเป็นแต่ให้คือทำมีจำนวนจะซับซ้อนหลักน้อยปะอ้อมยมโจจุด texture ก็คลั่งเหมือนตัวเนาะนี่ดีไซน์แต่มีชื่อสำนำหนึ่งมีชื่อต้องเหมือนแต่ให้ติ๊กแท้เคยทมจังนะอัปเดตแต่หลายคือแท้อัปเดตในตอนนี้นำไหลไม่ขึ้นเนื้อดอกได้ในตอนนี้สลักกระป๋องปอสไปคือยังประมาณไปโยปลาแบบนี้ให้หนังชุดแบบนี้ชีประจำทั้งไงมอนหนึ่งยังลิปสกินแค่ไปยกบ้านหนอขึ้นเยอะวีหนังถอยประสิทธิภาพในการลิปสกินแค่บ่อยยังคือการทำให้ประสิทธิภาพเลือเนี่ยเดี๋ยวก็ปลาสกินแค่ให้คือทางี้เคยพอไอเตะไองี้มาปลากับดูจิจูจมูกสไลด์จุดโมอดีออนี่สันบานจุดให้คือยังไอลิปสกินแค่ชีประจำทั้งไงชีเรียงรอยยกบ้านไหนให้มวยตีคือวิจูชีบาสลัสน้ำกับดูจิจูเหมือนตั้งสบายมุกไอขมิ้นจิงไว้ช่วยไปดอซ้ำน้ำกับดูจิจิตักดอกไตมุกเยอะมันละออรีไอกับวงปอซอนี่คือยังปลาเนื้อไปทั้งไงกลายไปแต่ยังเรียกสมไอไตมุกมาสแอดให้คือยังไอปลาจมูกสไลด์นี้บ้านในจนน้องจนโหนจนบ่อยยมมันคือยมจะยมแบบนี้มนหนึ่งยมไม่แอบวิจูสบายมุกยังซอพลือประช่างน้ำเพียบจ้าโจชรุ่นกับดูจิไปช่างน้ำแก้โรลีต่อไปยมบัดไปให้มาจิใบตะปาไม่ตีให้คือยมโทรแกจูจอยกลมจำดอกเปสไหลนั่งสมุดไปกันต่อขนี้ตกแต่มาละหมอมเตอร์บานในจูให้กูทัชใบมุกหลังมีส้มน้ำเหลืองต้นด้วยกลแกจังให้ต่อมาคือยังไอลิปสกินแค่ไปทั้งไงใบยังมาแน่นอนขนี้รู้มาก่อนต่อขนี้จ้องเมคอัพไอ้ก็เบิร์นตัวสมูทได้ในต่อขนี้เคยแต่หนงจังคือกลมเพล็กซ์เอาเดิมเนี่ยมาชดต่อยเวอร์ชันทำไมก่อนปันไตคือแทก้นหนักพีว่าคือหล่อถ้วยก้นมอน้
น้องครีมมาปงវាអូយវាតិចដោយសារអីអូយតែពងធ្លីនេះអូយសុទ្ធតែមកតេះតែម្ដងបោះហេងទី1น้องครีមមើលពុះវាអូយน้องครีមនេះវាធ្លីពងវារបស់ពិសេសរបស់កំរមកតេះឥឡូវហ្នឹងគឺថារើកកាយទូតកកអីណាមករោហ៊ីងដល់រដូវកាលពងហ៊ីងឯចាខ្ញុំនេះគឺថាមើលវីដេអូគេឲ្យស្រក់ទឹកមាត់ហ្មងតោះគ្នាដូចតែខ្ញុំជួយញ៉ាំហ៊ីងពោតោះឥឡូវយើងទៅមើលវិធីធ្វើសម្រាប់ការស្រស់ហ៊ីងគឺខ្ញុំដាក់ជាមួយនៅស្លឹកក្រូចក៏ដូចជាស្លឹកគ្រៃដើម្បីកុំឲ្យវាឆ្អាបចឹងណាដល់គ្នាពេលដែលទឹកដាំពុះហើយគឺយើងធ្វើការដាក់ហ៊ីងហ្នឹងចូលតស្រស់វារយៈពេល10វិនាទីហើយបានបកស្បែកវាចេញសម្រាប់ការធ្វើទឹកស៊ុបវិញគឺខ្ញុំមានជាមួយនឹងខ្ទឹមក្រហមជាមួយនឹងខ្ទឹមសដល់គ្នាខ្ញុំធ្វើការលីងវាសិនដើម្បីវាឈ្ងុយហើយបន្ទាប់មកបើយើងចាក់ទឹកបន្ថែមជាមួយនឹងស្លឹកក្រូចក៏ដូចជាស្លឹកគ្រៃហើយក៏ដូចជារំដេងដល់គ្នាហើយរីឯម្ទេសនេះវិញគឺខ្ញុំយកទៅលីងដែរយើងដាក់ចូលទៅដើម្បីវាឈ្ងុយឆ្ងាញ់បន្ទាប់មកគឺខ្ញុំធ្វើការដាក់ជាមួយនឹងហ៊ីងពេលដែលទឹកហ្នឹងវាពុះចឹងណាអូនដល់គ្នាខ្ញុំភ្លេចប្រាប់ថាក្នុងហ្នឹងក៏ដាក់ជាមួយនឹងទឹងប៉ោទុំដែរពេលដែលយើងបិទហ្គាសហ្នឹងគឺខ្ញុំបន្ថែមជាមួយនឹងស្លឹកម្រះព្រៅជាមួយនឹងម្ទេសខៀវហើយខ្ញុំចាំបាច់ខូចឆ្មាតិចសម្លជូរហិលម្ទេសខៀវហ៊ីងពងនេះហ៊ីងពងធំពងប៉ិតចាអូយគ្នាមកយើងបានសម្លហ៊ីងនេះមកមើលទឹកស៊ុបមកមើលទឹកសម្លអ្នកគ្នាគឺថាសុទ្ធតែម្ទេសតែម្ដងឡើងឈ្ងុយហ្មងនិយាយទៅគឺថាហ៊ីងហ្នឹងមួយឆ្នាំមានតែម្ដងទេរដូវកាលពងវាហើយខ្ញុំនិយាយទៅឲ្យតែមានឱកាសថាហ៊ីងពងណាគឺថាដឹងតែខ្ញុំមកធ្វើញ៉ាំឲ្យអ្នកគ្នាដោយសារតែខ្ញុំចូលចិត្តញ៉ាំហ៊ីងនឹងហត់ទឹកស៊ុបសិនជូរហិលដិតហ្មងនេះមកហ៊ីងទី1មកអ្នកគ្នាមើលពុះវាអូយអ្នកគ្នានេះវាធ្លីពងវានេះនិយាយទៅពងវាជាតិហ្មងណាជាតិមែនរបស់ពិសេសរបស់កំរអ្នកគ្នាគឺខ្ញុំឲ្យគេញ៉ាំមកពីរតនគិរីឆ្ងាញ់ខ្លាំងនេះមកតែជាតិហ្មងអ្នកគេចង់ញ៉ាំហ៊ីងខ្លះនិយាយទៅមួយឆ្នាំគឺថាមានវីដេអូហ៊ីងម្ដងនេះពងវាច្រើនចឹងហ្មងអ្នកគ្នាហើយហ៊ីងពងចឹងគឺថាពិបាករហូតទិញមែនតើរបស់ឆ្ងាញ់អ្នកគ្នាទៅមើលវីដេអូដំបូងគឺថាខ្ញុំខ្លាចខ្លាំងមែនតើប៉ុន្តែតាំងពីចាស់ញ៉ាំមកគឺថាអត់ខ្លាចទេសាមកទៅដល់រដូវកាលគឺដឹងតែរោនឹកមីនុយធ្វើជាមួយហ៊ីងពងហ្នឹងហ្មងលើកទី1ដែលខ្ញុំធ្វើជាមួយនឹងហ៊ីងហ្នឹងដូចជាសាឡូជូរ7ក៏អីអ្នកគ្នាហើយលើកទី2គឺដូចជាធ្វើជាមួយនឹងហ៊ីងស៊ីឈွန်ហើយលើកនេះគឺថាធ្វើជាមួយនឹងសាឡូជូរហិលម្ទេសខៀវអ្នកគ្នាមកពងវាអូយវាខ្ទៀតដោយសារអីអូយតែពងធ្លីខ្ញុំនៅភ្ញាក់មកថងនេះអូយនេះហ៊ីងពងនេះអ្នកគ្នានិយាយទៅកន្លែងខ្ញុំញ៉ាំសុទ្ធតែពងហ៊ីងហ្មងអ្នកគ្នាគឺថាខ្ញុំនៅសល់ហ៊ីងច្រើនទៀតចឹងបើអ្នកគ្នាដឹងថាហ៊ីងយកទៅធ្វើមីនុយអីឆ្ងាញ់អ្នកគ្នាកុំឲ្យខមមិនខាងក្រោមផងវីដេអូហ៊ីងគឺបិទត្រឹមប៉ុណ្្នឹងឯងបាយជាមួយនឹង Cotton Pad Audio សេរីចា Welcome ជាមួយនឹង Audio Cotton Pad រូបរាងថ្មី version ថ្មីដែលគេបាន update ថ្មីភ្លាមថ្មីទាំងប្រអប់ហើយសំខាន់ណាស់ណាអ្នកគ្នា Cotton Pad ក៏ស្លឹកធំជាងមុនដែរសម្រាប់ Audio Cotton Pad គឺគេ update តាំងពីពណ៌នេះមកពីមូលទៅជាជ្រុងបែបនេះវិញរីឯស្លឹកស្លៃវិញក៏ធំជាងមុនដែរងាយស្រួលប្រើមែនតើហើយគឺថាមានចំនួន70សន្លឹកក្នុងមួយប្រអប់ខ្ញុំចូលចិត្ត texture គេខ្លាំងមែនតើអ្នកគ្នាដូចតែមានជាសំណុំនិងមានជាតុកមែនតើហើយតិចថាឃើញធំអញ្ចឹងណា update តម្លៃអីគឺថាអត់ទេអ្នកគ្នាតម្លៃវិញគឺនៅដដែលអ្នកគ្នាស្រែកំប៉ុងពណ៌ស្វាយគឺយើងប្រើប្រាស់នៅពេលយប់ប្រើបែបនេះហើយនឹងជូតបែបនេះជាប្រចាំថ្ងៃមុននឹងយើង lip skin care ពេលយប់បានអ្នកគ្នាវានឹងធ្វើឲ្យប្រសិទ្ធភាពនៃការ lip skin care របស់យើងគឺកាន់តែមានប្រសិទ្ធភាពលឿនអ្នកដែលគាត់ប្រើប្រាស់ skin care ហើយគឺថាងាយឃើញផលអីទេអាចងាកមកប្រើប្រាស់ក៏ដូចជាជូតជាមួយនឹងស្លៃជូតមក Audio នេះសិនបានជូតហើយគឺយើងអាច lip skin care ជាប្រចាំថ្ងៃជារៀងរាល់យប់បានហើយមួយទៀតគឺវាជួយព្យាបាលស្លាកស្នាមក៏ដូចជាជួយបន្តស្បែកមុខឲ្យក្មេងជាងវ័យជួយផ្ដល់សំណើមក៏ដូចជាជាតិទឹកដល់ផ្ទៃមុខយើងបានល្អរីឯកំប៉ុងពណ៌សនេះគឺយើងប្រើប្រាស់នៅពេលថ្ងៃក្រោយពេលដែលយើងលាងសម្អាតផ្ទៃមុខបានស្អាតហើយគឺយើងអាចប្រើប្រាស់ជាមួយនឹងស្លៃនេះបានហើយចំណងចំណូលចិត្តរបស់ខ្ញុំគឺខ្ញុំចូលចិត្តយកមកបិទបែបនេះមុននឹងខ្ញុំមិនអាចវាជួយឲ្យស្បែកមុខយើងសភ្លឺប្រឆាំងនឹងភាពចាស់ចូលជ្រួញក៏ដូចជាប្រឆាំងនឹងការរលាកបន្ទាប់ពីខ្ញុំបិទប្រហែលបានជា3ទៅ5នាទីហើយគឺខ្ញុំធ្វើការជូតចោលកុំចាំដល់ពេលស្លៃនឹងស្ងួតពេកណាអ្នកគ្នាទុកតែមកល្មមទៅបានហើយជូតហើយគឺថាស្បែកមុខឡើងមានសំណើមឡើងតន់ដូចកូនកាអញ្ចឹងហើយបន្ទាប់មកគឺយើងអាច lip skin care ពេលថ្ងៃរបស់យើងបានទេណាអ្នកគ្នាឬមួយក៏អ្នកគ្នាចង់ make up អីក៏បើទៅ smooth ដែរអ្នកគ្នាឃើញតំណងអញ្ចឹងគឺ complex order ម្នាក់មកឈុតតើ version ថ្មីក៏ប៉ុន្តែគឺថាគុណភាពគឺល្អទ្វេកុនមក